សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាអំពីរបៀបប្រើប្រាស់ Taskbar នៅក្នុង Windows 8នៅក្នុងវីដេអូនេះអ្នកទាំងអស់គ្នានឹងបានយល់អំពីការផ្លាស់ប្ដូរទីតាំងរបស់ Taskbar និងការលាក់ Taskbar ដោយស្វ័យប្រវត្តិដើម្បីផ្លាស់ប្ដូរទីតាំងរបស់ Taskbar អ្នកទាំងអស់គ្នាត្រូវ right click នៅលើ Desktop រួចជ្រើសរើសយកពាក្យ Personal បន្ទាប់មកទៀតសូមចុចនៅលើពាក្យ Taskbar នៅខាងឆ្វេងដៃនៅក្នុង Taskbar tabនៅត្រង់ផ្នែក Taskbar location on screen អ្នកទាំងអស់គ្នាអាចផ្លាស់ប្ដូរទីតាំង Taskbar ដូចជាខាងឆ្វេងខាងស្ដាំនិងខាងលើបន្ទាប់ពីជ្រើសរើសទីតាំងរួចរាល់ហើយអ្នកទាំងអស់គ្នាគ្រាន់តែចុចនៅលើពាក្យ OK ជាការស្រេចពេលនេះនៅបាន Taskbar នៅផ្នែកខាងលើដើម្បីផ្លាស់ប្ដូរទីដើម្បីលាក់ Taskbar ដោយស្វ័យប្រវត្តិអ្នកទាំងអស់គ្នាត្រូវចុចនៅលើ Taskbar នៅខាងឆ្វេងដៃដដែលបន្តមកទៀតសូមធីកនៅលើពាក្យ Auto Hide the Taskbar នៅក្នុង Taskbar Tab បន្តមកចុច OK ពេលនេះនឹងបាន Taskbar លាក់ដោយស្វ័យប្រវត្តិដើម្បីបង្ហាញ Taskbar ដែលបានលាក់គ្រាន់តែដាក់មើលនៅលើទីតាំងនៃ Taskbar ដែលយើងបានជ្រើសរើសពីមុន